បាទសួស្តីបងប្អូនបងប្អូននៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Red TV Channel ម្ដងទៀតហើយថ្ងៃនេះ Red TV Channel ក៏មានចំណេះដឹងមួយទៀតហើយបាទនិយាយអំពីរបៀបធ្វើអក្សរនៅលើគម្របសៀវភៅហើយអង់គ្លេសគេថា notebook បាទបងប្អូនគឺនៅលើគម្របហ្នឹងគឺគេ design បាទអក្សរបាទបន្ទាប់ពីយើងចាប់ផ្ដើមខ្ញុំចង់ឲ្យបងប្អូនជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបាននៅវីដេអូតោះយើងទៅបើក Photoshop មកបាទបាទបើយើងចង់ធ្វើ design នៅលើសៀវភៅរបស់លោកអ្នកនេះគឺយើងយកគម្របសៀវភៅមួយមកបាទនេះស្បែកនេះបាទតោះយើងទៅតាមដានបងប្អូនយើងយកពាក្យ default យកពាក្យ new វិញវានេះ1920ហើយវានេះ1080 resolution វា100បាទតោះមកជួយ ok តោះមកបងប្អូនបាទចុច D លើ keyboard ដូរ color វាបាទតោះមកបងប្អូនចុចចូលនៅក្នុង color ហ្នឹងបាទយកពណ៌ក្រហមបាទបន្ទាប់មកបងប្អូនយកពាក្យថា filter យកពាក្យថា render យកពាក្យថា file បន្ទាប់មកបងប្អូនយកពាក្យថា image យកពាក្យថា adjustment យកពាក្យថា brightness content អាកន្លែង brightness វានេះគឺ42អាកន្លែង contrast នេះគឺដក32បាទបន្ទាប់មកជួយ ok បន្ទាប់មកបងប្អូនយកពាក្យថា filterយកពាក្យថា filter gallery បាទតោះមកបងប្អូនចុចចូលក្នុង brush យក sprite stroke អាកន្លែង stroke land នេះគឺ6អាកន្លែង sprite ready នេះគឺ21បាទអាកន្លែង stroke direction នេះគឺយក horizontal បាទតោះមកជួយពេលតោះមកបងប្អូនចុចចូលក្នុង filter យកពាក្យថា filter gallery ដែរនៅពេលនេះគឺយើងយកពាក្យថា distort បាទបន្ទាប់មកបងប្អូនយកពាក្យថា glass បន្ទាប់មកនេះ a direction នេះគឺ19 a smoothness វានេះគឺ4បាទ a glide scale វានេះគឺ200បន្ទាប់មកបងប្អូនជួយ ok បាទបន្ទាប់មកបងប្អូនយកចុចយក T2 នេះបាទបាទបន្ទាប់មកនេះ font វាគឺ Times New Roman បាទបងមកសាយវានេះគឺ94បាទអា color វានេះគឺពណ៌សបន្ទាប់មកបងប្អូនសរសេរមកបាទទៅបងមក enter មក2019បាទបងមកយើងសរសេរវាមកចំកណ្ដាលបាទនេះមកចំកណ្ដាលហ្នឹងបងមកយើងដូរ font វាមកទៅពណ៌ខៀវមកស្រួលមើលបាទបន្ទាប់មកបងប្អូនចុចកន្លែងនេះបាទសេរីវាចុចកន្លែង AL នេះបាទសេរីសាយវាទៅត្រឹមតែ60កន្លែងនេះគឺយើងសេរីវាដែរសាយវានេះត្រឹមតែ60បន្ទាប់មកកន្លែងនេះគឺយើងសេរីវាទៀតស្ទាយវានេះគឺ200បន្ទាប់មកចុចទាញវាមកក្រៅមកបាទបន្ទាប់មកបងប្អូនចុច2ទាញវាទៅមុខមកអំកដាលមកបាទបងប្អូននេះគឺយើងសរេរវាទៅបាទបន្ទាប់មកបងប្អូនចុចនេះសរេរអានេះមកនេះគឺសរេរវាចេះមកបាទបងប្អូនអាយឡាយវាសញ្ញាចេះមកបាទបន្ទាប់មកអូខេបាទបាទបន្ទាប់មកបងប្អូនដូរវានៅលើនេះចូល color វាពណ៌ខៀវដែរមកបាទបន្ទាប់មកបងប្អូនចុចបាទ custom set ខ្លួននេះបាទបន្ទាប់មកបងប្អូនចុចចូលទៅក្នុងកាយបាទនេះយកពាក្យថា likely នេះតោះមកយកពាក្យថា anamen បាទតោះមកជួយ ok មកតោះមកបងប្អូនយកពាក្យ anamen file នេះមកបាទតោះមកបងប្អូនចាប់ទាញវាបាទតោះមកចុចទាញវាឡើងមកលើតិចមកតោះមកបងប្អូនចុច control អក្សរ J បាទចាប់ទាញវាមកបាទតោះមកចុចយក search ហើយយកម៉ៅចុចលើអានេះបាទចុចយក layer ទាំងពីរនឹងរួមគ្នាមកបាទចុច control អក្សរ J បាទបន្ទាប់មកបងប្អូនចាប់ទាញវាមកខាងបន្ទាប់មកបងប្អូនចុច control
ហើយយកម៉ៅចុច layer 4ខាងលើនឹងចុច control alt change បាទបន្ទាប់មកបងប្អូនចាប់ទាញវាបាទបន្ទាប់មកបងប្អូនយកម៉ៅចុចលើ layer ខាងលើនេះបាទបន្ទាប់មកទាញចុះមកក្រោមមកចុច search ឲ្យជាប់បាទបន្ទាប់មក control alt changeតោះមកដូរនេះ blend mode នេះទៅ overlay តោះមកបងប្អូនចុចបិទភ្នែកនៅ background ខាងក្រោមនេះតោះមកបងប្អូនចុច control search alt អសអ៊ីតោះមកបងប្អូនចុច control ជាមួយ layer ហ្នឹងបាទឲ្យវា select សិនតោះមកបងប្អូនចុច loop layer ខាងលើនេះចោលបាទតោះមកបងប្អូនចុចបើកភ្នែកនៅ layer ខាងក្រោមនេះបាទតោះមកបងប្អូនចុចcontrol search alt អសអ៊ីបាទបាទបន្ទាប់មកចុច control អសជេបាទបន្ទាប់មកបងប្អូនចុច loop layer នេះចោលបន្ទាប់មកបងប្អូនទៅយករូបនេះបាទចុចអសវីបាទទាញទៅបាទដាក់នៅលើ background បន្ទាប់មក control អសជេបាទទាញវាឲ្យធំតិចមកបន្ទាប់មកបងប្អូនចាប់ទាញ layer នឹងចុះមកបងមកបងប្អូនចុច control អសអលបាទអាកន្លែងនេះគឺ160បងមកចុច OK មកចុច control ឲ្យ search ជាមួយនឹង layer នេះបាទជាប់បាទបន្ទាប់មកបងប្អូនចុច control អសធីបងមក control លេខ0បងមកយកពាក្យថា edit យកពាក្យថា transform យកពាក្យថា perspective បាទបន្ទាប់មកបងប្អូនចាប់ទាញមកយើងវាចេញតិចមកបាទបន្ទាប់មក enter មកបាទមក control x វិញមកវាធំវិញបន្ទាប់មកបងប្អូនចុចយកពាក្យថា control search alt អសអ៊ីបន្ទាប់មកបងប្អូនយកពាក្យថា filter យកពាក្យថា render យកពាក្យថា lining effect ហើយខាងលើនេះគឺ58បាទអាកន្លែងhotspot នេះគឺ68អាហកឡៃ mentally នេះ100បាទមកបងប្អូនចាប់ទាញចុះមកក្រោមមកបាទអាកឡៃ abit នេះគឺ51បាទអាកឡៃ texture នេះគឺ normal បាទបន្ទាប់មកបងប្អូនចាប់ទាញវាចាប់ array វាអញ្ចឹងហើយចាប់ទាញវាចេញមកក្រៅមកទាញវាចេញមកក្រៅចេះដែរមកបាទមកបាទបន្ទាប់ពីយើងបានស្អាតចឹងហើយគឺយើងអាចតឡើងបានបាទតឡើងពន្លឺវាបាននៅកន្លែងនេះបាទបងប្អូនបាទយើងយកពន្លឺតាមតិចល្មមមកបាទបាទបន្ទាប់មកបងប្អូនជួយអូខេបាទបន្ទាប់មកទៀតបងប្អូនចុច control ជាមួយនឹង layer សខាងក្រោមនេះឲ្យវា selection បន្ទាប់មកបងប្អូនចុចចូលនៅ gradient បាទបន្ទាប់មកចុចចូល gradient box បាទបន្ទាប់មកយកពាក្យថា brushបាទបន្ទាប់មកយើងបង្កើតនៅពណ៌វាបាទ color វាទី1គឺ EBDC 23បាទ color វាទី2គឺ F3 ដងលេខ200បាទ color វាទី3 F3 ដង97លេខអសស៊ី color ទី4 E លេខ9 D លេខ9លេខ1អសស៊ីបន្ទាប់មកអា color ទី5នេះគឺដូចគ្នាបាទ E លេខ9 D លេខ9លេខ1អសស៊ីបាទ color ទី6គឺ F លេខ2 EB លេខ7លេខ8បាទបន្ទាប់មក color ទី7គឺ EAD 720បាទបន្ទាប់មកបងប្អូនចុចអូខេមកបាទបន្ទាប់មកបងប្អូនចុចកាត់ទាញវាមកខាងនេះបាទបន្ទាប់មក control អសទីបាទបន្ទាប់មកទៀតបងប្អូនដូរ normal ទៅ multiply បាទបាទហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Red TV Channel បាទកុំភ្លេចជួយចាប់ចុច Subscribe នៅ Channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីៗបាទហើយជាចុងក្រោយនេះក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នា
ហើយជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈបរិភពៈ3គ្រីស្ទទៅឡើយបាទអរគុណជួបគ្នានៅទីនេះ